ឯកឧត្តមវ៉ាធនអភិបាលខេត្តក្រចេះបាននាំយកគ្រឿងឧបភោគបរិភោគរួមនឹងបច្ច័យមួយចំនួនមកប្រគេនដល់ព្រះសង្ឃតាមវត្តនានានៅក្នុងក្រុងក្រចេះនារសៀតថ្ងៃទី 6 ខែសីហាឆ្នាំ 2006 អំណោយជំនួយរបស់ព្រះគ្រូសៅផាន់ចៅអធិការវត្តពុទ្ធគុណសឹងបុរីរួមនឹងប្រជាពុទ្ធបរិស័ទនៅប្រទេសសិង្ហបុរីតាមរយៈឯកឧត្តមវ៉ាធនបានមានប្រសាសន៍បញ្ជាក់ថាក្រុមការខិតខំប្រឹងប្រែងរបស់ប្រមុខរាជរដ្ឋាភិបាលស្ថាប័នអង្គភាពជំនាញពាក់ព័ន្ធដែលជាមន្ត្រីជុំមុខព្រមទាំងការចូលរួមសហការដោយប្រជាពលរដ្ឋប៉ុន្មានថ្ងៃចុងក្រោយនេះឃើញថាកម្ពុជាក៏ដូចជាខេត្តក្រចេះ បានកាត់បន្ថយនៅចំនួនជំងឺកូវីដ-19 និងចំនួននៃអ្នកជាសះស្បើយបានកើនឡើងនៅក្នុងតារាងតួលេខប្រចាំថ្ងៃដែលនេះគឺជាមោទនភាពរបស់កម្ពុជាសម្រាប់ឈានទៅការកាត់ដាច់ប្រតិការសហគមន៍ 2020 សម្ដៅឆ្ពោះទៅរកការងើបឈរឡើងវិញនៃកំណើនសេដ្ឋកិច្ចកម្ពុជាក្រោមការត្រៀមទុកដោយយន្តការនៃយុទ្ធសាស្ត្រកែប្រែវិបត្តិកូវីដឲ្យក្លាយទៅជាឱកាសនៃការអភិវឌ្ឍ ឯកឧត្តមបានកោតសរសើរនឹងថ្លែងអំណរគុណចំពោះទឹកព្រះទ័យរបស់ព្រះគ្រូចៅអធិការវត្តនិងពុទ្ធបរិស័ទទាំងអស់នៅប្រទេសសិង្ហបុរីដែលបានយកចិត្តទុកដាក់គិតគូរដល់សុខទុក្ខព្រះសង្ឃដែលកំពុងជួបវិបត្តិខ្វះខាតខ្សត់ខ្សោយនាពេលជំងឺកូវីដ-19 រាតត្បាតជាសកលបើទោះបីជាព្រះគ្រូគង់នៅក្រៅប្រទេសក្តីហើយក៏កំពុងជួបនៅវិបត្តិនេះដូចគ្នាក៏ដោយដែលនេះបង្ហាញឲ្យឃើញពីវប្បធម៌ចែករំលែក របស់ដូនតាខ្មែរដែលមានតាំងពីយូរលង់មកហើយឯកឧត្តមបានបញ្ជាក់ថាដើម្បីកាត់ដាច់ជំងឺកូវីដ-19សូមប្រជាពលរដ្ឋក៏ដូចជាប្រជាពលរដ្ឋក្នុងខេត្តក្រចេះទាំងអស់សូមបង្កើតការប្រុងប្រយ័ត្ននិងចូលរួមអនុវត្តវិធានការសុខាភិបាលនិងវិធានការ៣កុំ៣ការពារពិសេសគោរពវិធានការរបស់រដ្ឋបាលសាលាខេត្តក្នុងការទប់ស្កាត់ការឆ្លងរីករាលដាលប្រឆាំងនឹងជំងឺកូវីដ-19 ទាំងអស់គ្នាដើម្បីធានាដល់ប្រសិទ្ធភាព នៃការគ្រប់គ្រងការរីករាលដាលនៃជំងឺកូវីដ-19នៅក្នុងខេត្តនិងទប់ស្កាត់ជំងឺនេះមិនឲ្យមានឆ្លងរីករាលដាលបន្តទៅទៀតអំណោយដែលនាំយកមកប្រគល់ជូនពេលនេះ17វត្តក្នុង1វត្តទទួលបានអង្ករចំនួន 250 គីឡូក្រាមនិងបច្ច័យ10,000 រៀល ប្រជាពលរដ្ឋក្រីក្រចាស់ជរានិងជនពិការ 47 គ្រួសារស្ថិតនៅសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញទទួលបានអំណោយពីអនុសាខាកាកបាទក្រហមកម្ពុជាខណ្ឌពោធិ៍សែនជ័យដើម្បីជួយសម្រួលដល់ជីវភាពក្នុងអំឡុងពេលវិបត្តិជំងឺ COVID-19កំពុងរីករាលដាលពិធីចែកនៅអំណោយនេះបានរៀបចំឡើងនៅព្រឹកថ្ងៃទី 17 ខែសីហាឆ្នាំ 2021 លោកហែមដារ៉េតអភិបាលខណ្ឌពោធិ៍សែនជ័យនិងជាប្រធានកិត្តិយសអនុសាខាកាកបាទក្រហមកម្ពុជាខណ្ឌពោធិ៍សែនជ័យរួមនឹងក្រុមការងារអនុសាខាជាច្រើនអ្នកបាននាំយកអំណោយទាំងនេះទៅចែកជូននៅបរិវេណវត្តពូនភ្នំសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញលោកប្រធានអនុសាខាកាកបាទក្រហមកម្ពុជាខណ្ឌពោធិ៍សែនជ័យបានបំណំនៅការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចកតិប្រិនបណ្ឌិតបរនីហ៊ុនសែនប្រធានក
ទីនោះមានការទុកលំបាកទីនោះមានការក្បត់ក្រហមកម្ពុជាជាស្ដែងដូចជាពេលនេះគឺការជួយរបស់ការក្បត់ក្រហមកម្ពុជាដែលមិនប្រកាន់និន្នាការនយោបាយជាតិសាសន៍សាសនាវណ្ណៈពណ៌សម្បល់អ្វីទាំងអស់សូមអំពាវនាវដល់គ្រួសារទាំងអស់បន្តការប្រុងប្រយ័ត្នបន្ថែមទៀតនិងជាពិសេសសូមបន្តអនុវត្តឲ្យបានខ្ជាប់ខ្ជួននូវវិធានការរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាសម្រាប់ដេចោហ៊ុនសែននាយករដ្ឋមន្ត្រីគឺ3ការពារនិង3កុំដើម្បីចូលរួមទ
និងជនពិការទាំង47គ្រួសារក្នុងសង្កាត់សំរោងក្រមរាជធានីភ្នំពេញនាពេលនេះគឺក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមី1កែទឹកស៊ីអ៊ីវ1យួរត្រីខ1យួរនិងថវិកាចំនួន 30,000 រៀលរាជរដ្ឋាភិបាលនិងគឺស្ថានហិរញ្ញវត្ថុចំនួន26អនុវត្តគម្រោងសហហិរញ្ញវត្ថុជំហានទី2ក្រៅមូលនិធិគម្រោងសហហិរញ្ញវត្ថុដែលមានទំហំទឹកប្រាក់100លានដុល្លារ
ដោយផ្ដល់នូវកម្ចីមានការប្រាក់ទាបដើម្បីចូលរួមស្ដារសេដ្ឋកិច្ចនិងជួយដល់សហគ្រាសធុនតូចនិងមធ្យម ហៅកាត់ថា SME ដែលកំពុងត្រូវការហិរញ្ញវត្ថុសម្រាប់ទ្រទ្រង់អាជីវកម្មបន្ត តាមសេចក្តីប្រកាសព័ត៌មានស្ដីពីការដាក់ឲ្យដំណើរការគម្រោងសហហិរញ្ញវត្ថុទ្រទ្រង់សហគ្រាសធុនតូចនិងមធ្យមជំហានទី 2 របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រោមកម្រិតដំណើររបស់រាជរដ្ឋាភិបាលកម្ពុជា នឹងតាមរយៈកិច្ចសហប្រតិបត្តិការជាមួយគ្រឹះស្ថានហិរញ្ញវត្ថុចូលរួមក្នុងការអនុវត្តនៅគម្រោងសហហិរញ្ញប្រទានទ្រទ្រង់សហគ្រាសធុនតូចនិងមធ្យមជំហានទី 2 នេះលោកលឹមអូនអគ្គនាយកធនាគារសហគ្រាសធុនតូចនិងមធ្យមកម្ពុជាបានឲ្យដឹងថាគម្រោងនេះត្រូវបានបង្កើតឡើងនិងដាក់ឲ្យដំណើរការជាផ្លូវការចាប់ពីពេលនេះតទៅក្នុងគោលបំណងផ្តល់ឥណទានមានការប្រាក់ទាបដើម្បីជំរុញការអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមក្នុងវិស័យអតិ
បម្រើសេចក្តីត្រូវការក្នុងស្រុកឬបម្រើជាធាតចូលនៅក្នុងការផលិតជាដើមចំពោះមូលនិធិក្រោមគម្រោងសហរញ្ញប្បទាននេះមានទំហំទឹកប្រាក់ 100 លានដុល្លារអាមេរិកដែលជាការផ្តល់សហរញ្ញប្បទានបរិភាកសមាគ្នារវាងធនាគារសហគ្រាសធុនតូចនិងមធ្យមកម្ពុជាដែលជាសណ្ឋាគាររបស់រដ្ឋាភិបាលនិងគ្រឹះស្ថានហិរញ្ញវត្ថុចូលរួមនៃគម្រោងសហរញ្ញប្បទាននេះមានចំនួន 6 ស្ថានមីក្រូហិរញ្ញវត្ថុទទួលប្រាក់បញ្ញាចំនួន3និងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុចំនួន1អាដាមផាន់ផូឡារដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាភិបាលធនាគារសហគ្រាសធុនតូចនិងមធ្យមកម្ពុជាមានប្រសាសន៍ថាចំណែកលក្ខខណ្ឌនៃឥណទានក្រោមគម្រោងសហរញ្ញប្បទាននេះត្រូវផ្ដល់ឲ្យសហគ្រាសធុនតូចនិងមធ្យមមានទំហំអតិបរមា 50,000 ដុល្លារអាមេរិកដែលបានបែងចែកសម្រាប់ប្រើប្រាស់ក្នុងគោលបំណងពីរទី1ឥណទានសម្រាប់ការចំណាយមូលធនត្រូវបានកំណត់ត្រឹមទំហំអតិបរមា 50,000 ដុល្លារអាមេរិកនិងទី2ឥណទានសម្រាប់ប្រើជាទុនបង្វិលត្រូវបានកំណត់ត្រឹមទំហំអតិបរមា 30,000 ដុល្លារអាមេរិកក្នុងនោះកម្ចីសម្រាប់ឥណទានទាំងពីរប្រភេទនេះមានរយៈពេល7ឆ្នាំក្រោមអត្រាការប្រាក់នៃឥណទានផ្ដល់ឲ្យសហគ្រាសធុនតូចនិងមធ្យមត្រូវបានកំណត់រួមមានអតិបរមា 6.5 ក្នុងមួយឆ្នាំសម្រាប់វិស័យដែលមិនមែនអតិភិបនិងឬមិនបានចុះបញ្ជីសូមបញ្ជាក់ថាសហគ្រាសធុនតូចនិងមធ្យមដែលមានតម្រូវការឥណទានអាចដាក់ពាក្យស្នើសុំឥណទានក្រោមគម្រោងសហរញ្ញប្បទាននេះនៅតាមគ្រឹះស្ថានហិរញ្ញវត្ថុចូលរួមណាមួយដោយគោរពតាមលក្ខខណ្ឌរបស់គម្រោងសហរញ្ញប្បទាននេះនិងលក្ខខណ្ឌផ្ដល់ឥណទានរបស់គ្រឹះស្ថានហិរញ្ញវត្ថុចូលរួមនីមួយៗ ព័ត៌មានជាតិដែលលោកអ្នកបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមគ្រប់អញ្ជើញតាមដានទស្សនានៅព័ត៌មានអន្តរជាតិវិញម្ដងខណៈនេះនាងខ្ញុំព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា